ចាសសូមជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube Iman TT នៅក្នុងពេលនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកព័ត៌មានទី1នេះដែរដល់ស្រង់ចេញពីខ្មែរលោតដែលដាក់ចំណងជើងថាសានផនិតបង្ហាញការអន់ចិត្តព្រោះរឿងល្អមិនត្រូវបានគេមើលឃើញចំណែកឯរឿងអត់ប្រយោជន៍ខ្លះបែរជាល្បីរន្ទឺខ្លាំងជាការពិតនេះអំឡុងពេល72ខែដើមឆ្នាំ2019នេះគឺមានករណីនៃរឿងរ៉ាវដ៏រសើបនិងចាប់អារម្មណ៍ថ្មីថ្មីមួយចំនួនបានកើតឡើងជាបន្តបន្ទាប់នៅលើបណ្ដាញសង្គម Facebook និងតាមរយៈការចុះផ្សាយនៅលើបណ្ដាញសារព័ត៌មានក្នុងស្រុករបស់ខ្មែរមួយចំនួនជាស្ដែងដូចជារឿងរ៉ាវរបស់ចំបៃខ្មៅនិងបច្ចុប្បន្នកំពុងល្បីរន្ទឺសត្វឆ្កែឬឆ្មាខាំបណ្ដាលឲ្យមនុស្សស្លាប់និងឈឺជាដើមដោយសារតែមានករណីរឿងហេតុសង្គមកើតមានឡើងជាបន្តបន្ទាប់នេះបានធ្វើឲ្យមហាជនមួយចំនួនយល់ឃើញនិងចាត់ទុកថាឆ្នាំ2019នេះគឺជាឆ្នាំមួយដែលបានបំបែកប្រវត្តិសាស្ត្រនៅរឿងរ៉ាវសង្គមជាច្រើនប៉ុន្តែក្នុងនោះក៏មានមហាជនខ្លះទៀតបានធ្វើការរិះគន់ផងដែរលើករណីដែលកើតឡើងមួយចំនួនដោយពួកគាត់ចាត់ទុកថាជារឿងអត់ប្រយោជន៍ស្របពេលជាមួយគ្នានេះដែរបើចាប់អារម្មណ៍មើលតារាចម្រៀងជើងចាស់បទទូរស័ព្ទប្រាប់ផងលោកសានផនិតឯនោះវិញមុននេះលោកបានធ្វើការសរសេរបង្ហោះសារភ្ជាប់ជាមួយនឹងទស្សនៈរិះគន់និងបង្ហាញការមិនសប្បាយចិត្តដោយលើកប្រៀបធៀបនៅទង្វើល្អៗរបស់ខ្លួនក្នុងការជួយសង្គមច្រើនទៅនឹងរឿងរ៉ាវដែលកំពុងតែកើតមាននៅក្នុងសង្គមខ្មែរបច្ចុប្បន្នលោកសានផនិតបានលើកឡើងថារឿងអត់ប្រយោជន៍ខ្លះវាល្បីម្ល៉េះមួយទៀតកាលពីចំនួនខ្ញុំអត់លុយជាម៉ូតូ16ឆ្នាំមុនល្បីណាស់តែពេលនេះខ្ញុំរស់មានជីវិតថ្មីខំចែករំលែកដល់អ្នកក្រខ្សត់វិញមិនដាច់បានមិនល្បីដើម្បីជាគំរូដល់សង្គមខ្លះវិញម្ដងសូមបញ្ជាក់ថាការបញ្ចេញទស្សនៈរបស់តារាចម្រៀងលោកសានផនិតនេះបានធ្វើឡើងខណៈពេលដែលមានការបង្ហោះរៀបរាប់នៅប្រធានបទព័ត៌មានចំនួន14ដែលបានធ្វើឲ្យកក្រើកមហាជននាដើមឆ្នាំ2019នេះបើផ្អែកតាមការបង្ហោះនោះបានធ្វើការបញ្ជាក់ចំណងជើងអត្ថបទនីមួយៗពាក់ព័ន្ធទៅនឹងរឿងរ៉ាវដែលបានផ្ទុះឡើងថាទី1គឺ Depression ទី2 10 Year Challenge ទី3 Nirottana ទី4 Distract ទី5មីលពៅទី6ចំបៃខ្មៅទី7អែមទី8ប្រពន្ធដើមប្រពន្ធចុងទី9 6K Challenge ថតដោះ10ឆ្កែឆ្មាខាំឈួត11ឆ្កែជីផាសអេបករណីពិសេស12សង់ខ្ជូត13គ្រូចិត្តប្រកាសរោគប្រពន្ធមេម៉ាយកូន1និង14បាញ់ជីចកលើម៉ូតូ Zoomer ជាដើមអ្វីត្បិតតែយ៉ាងណាក្តីភ្លាមភ្លាមនៃការរីកគុណរបស់លោកសានផនិតជាមួយនឹងអារម្មណ៍មិនសប្បាយចិត្តយ៉ាងនេះក៏ពិតមែនក៏មានអ្នកគាំទ្រមួយចំនួនទៀតបានលើកឡើងថាកំខ្វល់បងប្រុសអ្វីដែលបងប្រុសធ្វើក្នុងបច្ចុប្បន្ននិងអនាគតគឺពិតជាត្រឹមត្រូវហើយបងកំខ្វល់ពីអតីតកាលកំខ្វល់ពីអតីតកាលអ្វីបងដែលខុសពីមុនគឺគ្រាន់តែមួយចម្រៀងតូចតែប៉ុណ្ណោះចា៎ចឹងក៏សូមអញ្ជើញជាមួយនឹងព័ត៌មានជើងទី1ដែលតាក់ទងទៅនឹងលោកសានផនិតដែលគាត់លើកទស្សនៈឡើងពីភាពរបីរន្ទឺណានៃព័ត៌មានចាដែលជារឿងអត់ប្រយោជន៍មួយចំនួនចំណែករឿងដែលល្អដែលជួយសង្គមនោះគឺមិនសូវជាមានអ្នកចាល្បីឬក៏ share ចែករំលែកនោះទេចាអញ្ចឹងឥឡូវនេះដែរសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាកិលិចមើលបទចម្រៀងថ្មីរបស់ក្រីថៃពើចាសាច់រឿងគឺចាក់ដោតខ្លាំងតែម្ដងបន្ទាប់ពីតារាចម្រៀងប្រុសដែលជាពលកថ្មីរះលើផលិតកម្មរស្មីហងមាសគឺលោកគ្រីថៃពៅឃើញថាមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ទស្សនិកជនជាមួយការបកស្រាយបទចម្រៀងរបស់ខ្លួនជាមួយគ្នានេះដែរតារាចម្រៀងប្រុសក៏ដូចជាអតីតបេក្ខជន Cambodian Idol ធ្វើឲ្យមានការគាំទ្រយ៉ាងខ្លាំងនាពេលកន្លងមកជាស្ដែងនៅមុននេះបន្តិចគេសង្កេតឃើញមាននៃការ share នៅ MV ថ្មីរបស់លោកគ្រីថៃពៅដែលមានចំណងជើងថាស្រឡាញ់គេហើយមែនទេធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលខ្លាំងមែនទែនដោយនៅក្នុងនោះផងដែរទាំងអត្ថន័យនៃបទចម្រៀងនិងការសម្ដែងពិតជាមានភាពស៊ីសង្វាក់គ្នានិងពិតជាចាក់ដោតចំពោះអ្នកលួចស្រឡាញ់គេតែម្នាក់ឯងមែនទែនលើសពីនេះទៅទៀតនោះគឺបទចម្រៀងមួយបទនេះទើបតែចេញមិនដល់ប្រហែលម៉ោងផងមានអ្នកចូលទស្សនាដល់ទៅរាប់ម៉ឺនដងឯណោះចាអញ្ចឹងបទថ្មីចាហើយអ្នកសម្ដែងនេះគឺថាតារាក្មេងៗយើងចាស់ស្រស់ស្អាតរួមទាំងបេក្ខជន The Voice Kids ផងដែរចាហើយគេថៃពើជាមួយនឹងតារាស្រីស្រស់ស្អាតរបស់យើងចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈចំនួន2ទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត